5G លើពីសេវាអ៊ីនធឺណិតខ្ញុំបាទសូមជូនព័ត៌មានបឋមគឺថាលោកអង្ការគង់ក្រឹងត្រូវបានចាប់ខ្លួនជាមួយនឹងកូនប្រសាររបស់គាត់ពាក់ព័ន្ធនឹងបទល្មើសព្រៃឈើបាទនេះគឺជាប្រភពព័ត៌មានមួយដែលទូទួល TNM ទទួលបានបាទអញ្ចឹងប្រភពព័ត៌មានបាទដឹងថាកាលពីថ្ងៃទី15ខែសីហាឆ្នាំ2019លោកអង្ការគង់ក្រឹងរួមនឹងកូនប្រសាព្រមទាំងមនុស្ស5នាក់ទៀតបានចូលទៅឆ្លោយនៅចំពោះមុខកងរាជវត្ថុខេត្តក្រចេះបាទហើយគណៈពេលស៊ូនាំចប់គឺថាមនុស្ស2នាក់ត្រូវបានឃាត់ខ្លួនគឺលោកអង្ការគង់ក្រឹងនិងកូនប្រសារបស់គាត់បាទនេះគឺទៅតាមចំណាត់ការរបស់អាដាមសៃសខាដែលជាមេបញ្ជាការកងរាជវត្ថុលើផ្ទៃប្រទេសបាទហើយការចូលខ្លួនទៅឆ្លោយនោះគឺយោងទៅតាមលិខិតអញ្ជើញរបស់លោកហុងវីណុលមេបញ្ជាការរងកងរាជវត្ថុលើផ្ទៃប្រទេសដែលឲ្យគាត់ចូលឆ្លោយនៅថ្ងៃទី20នៅថ្ងៃទី15ខែសីហាឆ្នាំ2019បាទនៅគណៈពេលនោះគឺគេបានឃើញលោកអង្ការគង់ក្រឹងរួមនឹងកូនប្រសាររបស់គាត់ឈ្មោះម៉ាត់ហាសាតបាទបានចូលទៅឆ្លោយបាទបន្ទាប់ពីឆ្លោយចប់គឺថាកងរាជវត្ថុបានឃាត់ខ្លួនគាត់តែម្ដងបាទរីឯមនុស្ស5នាក់ទៀតមិនទាន់ដឹងថាយ៉ាងម៉េចទេបាទដែលជាប់ពាក់ព័ន្ធនឹងបទល្មើសព្រៃឈើនៅក្នុងខេត្តក្រចេះហ្នឹងបាទអញ្ចឹងព័ត៌មាននេះសាធារណជនដំបងឡើយនាំគ្នាឆ្ងល់ថាបើជាប់លោកអង្ការសឹងសំអល់ហើយចុះឬអីមិនជាប់លោកអង្ការគង់ក្រឹងបាទព្រោះថាលោកអង្ការសឹងសំអល់ក៏យកឈើនឹងទៅលក់ឲ្យលោកអង្ការគង់ក្រឹងផងជាកូនប្រសាផងបាទហើយប្រហែលថ្ងៃមុនដែលអាដាមសៃសខាបានចុះទៅដល់ផ្ទះលោកអង្ការគង់ក្រឹងនោះឃើញថាផ្ទះរបស់គាត់នៅខាងក្រោយគឺគាត់ធ្វើផ្លូវយុទ្ធសាស្ត្រមួយទៅដល់ប្រទេសវៀតណាមបាទចេញពីក្រោយផ្ទះរបស់គាត់ទៅដល់ប្រទេសវៀតណាមតែម្ដងដែលមានចម្ងាយពី5ទៅ6គីឡូម៉ែត្របាទសម្រាប់ដឹកជញ្ជូនបាត់ល្មើសព្រៃឈើទៅដល់ប្រទេសវៀតណាមហើយនៅតាមផ្លូវទាំងអស់នោះគឺដាំទៅដោយកៅស៊ូធ្វើការបិទបាំងភ្នែកមហាជនឲ្យមានការភ័ន្តច្រឡំថាអត់មានអ្វីឆ្លងកាត់តែពិតទីនោះគឺជាផ្លូវយុទ្ធសាស្ត្រដែលលោកអង្ការគង់ក្រឹងសម្រាប់ដឹកឈើចេញពីផ្ទះរបស់គាត់ទៅឯប្រទេសវៀតណាមផ្ទាល់តែម្ដងបាទឥឡូវនេះបេសកកម្មរបស់អាដាមសៃសខាចាប់បានអង្ការ2នាក់ហើយបាទអញ្ចឹងនៅសល់មនុស្សជាច្រើនទៀតប្រធានក្រុមហ៊ុនជាច្រើនអ្នកទៀតបាទដែលត្រូវបានតឡាការចេញដីកាកោះឲ្យចូលខ្លួនដើម្បីទៅឆ្លោយហើយចាំមើលថាតើមានអ្នកណាខ្លះជាប់ពាក់ព័ន្ធនឹងករណីនេះ